ប្រវត្តិនៃដំណើរផ្លាស់ទីរបស់មនុស្សទៅកាន់ទ្វីបអាមេរិក My map ធ្វើឲ្យក្តីស្រមៃខ្លាំងមកជាការពិតនិងជីវិតរួមមានកោដៃអ្នកសិក្សាប្រវត្តិសាស្ត្រជាច្រើនតែងតែឆ្ងល់ថាតើដើមឡើយមនុស្សបានធ្វើបំផ្លាស់ទីទៅកាន់ទឹកដីទ្វីបអាមេរិកដោយរបៀបណាតាមរយៈការសិក្សាប្រវត្តិសាស្ត្រយើងបានដឹងថាមនុស្សដំបូងបានចាប់ផ្ដើមកំណើតនៅទ្វីបអាហ្វ្រិកក្រោយមកក៏បានធ្វើបំផ្លាស់ទីទៅកាន់ទ្វីបអាស៊ីនិងទ្វីបអឺរ៉ុបជាដើមហើយក៏បានទៅដល់ទ្វីបអាមេរិកផងដែរក៏ប៉ុន្តែបើទ្វីបអាមេរិកនៅដាច់ពីទ្វីបអាហ្វ្រិកទ្វីបអឺរ៉ុបនិងទ្វីបអាស៊ីយ៉ាងនេះតើមនុស្សបានទៅដល់ទីនោះយ៉ាងដូចម្ដេចទី1គេនឹងធ្វើការសិក្សាទៅលើការវិវត្តទ្វីបតាមរយៈការសិក្សាស្រាវជ្រាវរបស់ក្រុមអ្នកជំនាញបានឲ្យដឹងថាកាលពីប្រមាណ 20,000 ឆ្នាំមុនទីកន្លែងជាច្រើននៅជុំវិញពិភពលោកត្រូវបានគ្របដណ្ដប់ទៅដោយទឹកកកដែលគេឲ្យឈ្មោះថាយុគទឹកកកឬ Ice Age នៅអំឡុងពេលយុគទឹកកកនោះនៅផ្ទៃខាងលើនៃទឹកសមុទ្របានប្រែក្លាយទៅជាកករឹងហើយបានបណ្ដាលឲ្យនីវ៉ូទឹកសមុទ្រមានការថយចុះការសិក្សាស្រាវជ្រាវដដែលនេះបានបង្ហាញទីថាមុនរំកិលដាច់ចេញពីគ្នាទ្វីបអាស៊ីនិងទ្វីបអាមេរិកខាងជើងគឺនៅជាប់គ្នានៅឡើយខណៈដែលកន្លែងតំណប់ជាប់រវាងទ្វីបទាំងពីរគឺនៅត្រង់តំបន់មួយដែលមានឈ្មោះថាបឺរិនជាតំបន់បឺរិនជានេះបើគិតអំពីទីតាំងបច្ចុប្បន្នគឺរួមបញ្ចូលគ្នាទាំងតំបន់ស៊ីបេរីរដ្ឋអាឡាស្កាសមុទ្របេរីងនិងសមុទ្រឈុកជីនៅកាលនោះមនុស្សអាចធ្វើដំណើរដោយថ្មើរជើងឆ្លងកាត់ពីទ្វីបអាស៊ីទៅកាន់ទ្វីបអាមេរិកខាងជើងបានតាមរយៈស្ពានដីមួយនៅក្នុងតំបន់បេរីជីចំណុចទី2គេត្រូវធ្វើការពិនិត្យទៅលើការបំផ្លាស់ទីរបស់មនុស្សដើមដំបូងជាទូទៅក្រុមអ្នកវិទ្យាសាស្ត្រអ្នកស្រាវជ្រាវនិងអ្នកជំនាញបានព្រមព្រៀងគ្នាថាការធ្វើបំផ្លាស់ទីរបស់មនុស្សដើមដំបូងនៅទូទាំងពិភពលោកគឺត្រូវប្រើពេលរហូតដល់ទៅរាប់សែនឆ្នាំនិងរាប់ពាន់ចំនួនមនុស្សឯណោះនៅប្រហែលជា2លានឆ្នាំមុនមនុស្សនៅក្នុងអំបូរហូមីនីតដែលជាបព្វបរោះនៃមនុស្សជាតិយើងបានចាកចេញពីអាហ្វ្រិកទៅកាន់អាស៊ីដោយក្រុមខ្លះបានធ្វើដំណើរឆ្ពោះទៅកាន់ឥណ្ឌានិងអាស៊ីអាគ្នេយ៍ហើយក្រុមខ្លះទៀតបានងាកទៅរកទ្វីបអឺរ៉ុបជាង1លានឆ្នាំក្រោយមកមនុស្សដំបូងបានចាកចេញពីអាហ្វ្រិកខាងកើតទៅកាន់អាហ្វ្រិកខាងត្បូងនិងអាស៊ីនិរតីក្រោយមកទៀតពួកគេបានបន្តដំណើរទៅកាន់ដែនដីអូស្ត្រាលីការធ្វើដំណើរទៅកាន់ដែនដីអូស្ត្រាលីនៅពេលនោះភាគច្រើនគឺធ្វើដំណើរដោយថ្មើរជើងពីព្រោះនៅយុគសម័យនោះកម្ពស់ទឹកសមុទ្រនៅមានទាបនៅឡើយហើយការធ្វើដំណើរតាមផ្លូវទឹកវិញគឺមានតិចតួចតែប៉ុណ្ណោះចេញពីអាស៊ីនិរតីមនុស្សក៏បានធ្វើដំណើរទៅកាន់អឺរ៉ុបភាគខាងជើងនៅទីនោះលក្ខណៈភូមិសាស្ត្រមានភ្នំខ្ពស់និងមានសីតុណ្ហភាពត្រជាក់ខ្លាំងដោយសារតែឧបសគ្គច្រើនយ៉ាងនេះហើយដែលធ្វើឲ្យមានការពន្យាពេលដល់ការធ្វើដំណើរទៅមុខទៀតរបស់មនុស្សទាំងអស់នោះដែលចង់ផ្លាស់ទីពីអឺរ៉ុបខាងជើងតម្រង់ឆ្ពោះទៅកាន់អាស៊ីខាងជើងក៏ប៉ុន្តែទោះបីជាភ្នំខ្ពស់យ៉ាងណាអាកាសធាតុត្រជាក់យ៉ាងណាក៏ដោយក៏មនុស្សទាំងអស់នោះនៅតែជំនះឲ្យបានហើយបានធ្វើដំណើរទៅដល់ដែនដីត្រជាក់បំផុតមួយដែលបច្ចុប្បន្ននេះគឺប្រទេសរុស្ស៊ីពួកគេបានបន្តធ្វើដំណើររហូតដល់ដែនដីស៊ីបេរីនិងបានឆ្លងកាត់ស្ពានដីចូលទៅកាន់ទឹកដីអាមេរិកខាងជើងដែលកាលនោះគឺស្ថិតនៅក្នុងយុគសម័យតកនៅឡើយនៅប្រហែលជា 10,000 ឆ្នាំមុនយុគតកក៏បានឈានដល់ទីបញ្ចប់ហើយតកក៏បានចាប់ផ្ដើមរលីបន្តិចម្ដងបន្តិចម្ដងខណៈដែលកម្ពស់ទឹកសមុទ្រក៏បានកើនឡើងវិញដែរហើយមិនយូរប៉ុន្មានទឹកសមុទ្រក៏បានឡើងលិចបាត់ស្ពានដីដែលជាកន្លែងសម្រាប់ឆ្លងកាត់ពីអាស៊ីទៅកាន់អាមេរិកខាងជើងនៅពេលនោះដែរដែលទ្វីបអាស៊ីនិងទ្វីបអាមេរិកបានខណ្ឌចែកគ្នាដោយទឹកសមុទ្រនៅពេលដែលមនុស្សដំបូងបានទៅដល់ទឹកដីអាមេរិកខាងជើងហើយមនុស្សក៏បានបន្តរស់នៅទីនោះប្រកបរបរបរបាញ់ដោយកាលពីមុនដែរពីមួយឆ្នាំទៅមួយឆ្នាំការបរបាញ់និងការប្រមូលផលរបស់មនុស្សក៏ចេះតែបន្តឆ្ងាយទៅឆ្ងាយទៅរហូតដល់ទ្វីបមួយទៀតគឺទ្វីបអាមេរិកខាងត្បូងដែលជាទ្វីបដ៏ធំបំផុតមួយដែរសូមជម្រាបផងដែរថាបច្ចុប្បន្ននេះតំបន់បេរីជីត្រូវបានពុះជ្រៀកដោយសមុទ្របេរីងហើយត្រៃខាងលិច
ឺជាតំបន់ស៊ីបេរីនិងត្រើយខាងកើតគឺរដ្ឋអាឡាស្ការវាងត្រើយនៃតំបន់ទាំងពីរនេះមានចម្ងាយអបបរមាជាង88គីឡូម៉ែត្រនៅចន្លោះតំបន់ទាំងពីរនេះមានកោះចំនួន2សំខាន់សំខាន់ទី1គឺកោះដាយ៉ាមីតធំឬក៏ Big Diamond និងកោះដាយ៉ាមីតតូចឬក៏ Little Diamondតើអ្នកកំពុងជួបបញ្ហានៅក្នុងអាជីវកម្មមែនដែរឬទេតើអ្នកកំពុងទៅត្រូវការទីប្រឹក្សាដ៏ឆ្នើមដើម្បីផ្ដល់យោបល់ល្អៗទៅក្នុងជីវិតនិងអាជីវកម្មមែនដែរឬទេយើងសូមណែនាំកម្មវិធីសិក្សា CTX Mind Maps ផែនទីនៃផ្នត់គំនិតដើម្បីកំណត់គោលដៅជីវិតបង្រៀនដោយលោកគ្រូជាតង្ហួរជារៀងរាល់សប្តាហ៍សូមចុចចូលទៅកាន់ link Telegram ដែលមាននៅលើ caption video នេះដើម្បីចុះឈ្មោះចូលរៀនដោយឥតគិតថ្លៃដោយលោកអ្នកគ្រាន់តែសរសេរឈ្មោះនិងលេខទូរស័ព្ទផ្ញើចូលក្នុងក្រុម Telegram នោះជាការស្រេចហើយនៅក្នុងក្រុម Telegram នេះយើងមានគ្រូបង្គោលចំនួន33នាក់ប្រចាំការ24ម៉ោងលើ24ម៉ោងដើម្បីផ្តល់ព័ត៌មានផ្តល់ការប្រឹក្សានិងជួយសម្រួលដល់ការចុះឈ្មោះចូលសិក្សារបស់លោកអ្នក Mind Map ធ្វើឲ្យក្តីស្រមៃខ្លាំងមកជាការពិតនិងជីវិតរួមមានកោដៅ